ចាំពោលបងប្អូនណាដែលគាត់ចង់មករស់នៅប្រទេសជប៉ុនគាត់អាចសិក្សាពីវត្តធជប៉ុនទៅហើយទៅថ្ងៃហ្នឹងគឺថ្ងៃ31ហ្នឹងគឺពេលថ្ងៃជុនជិតជប៉ុនគាត់រៀបតុតាំងផ្ទះឲ្យបងប្អូនស្អាតស្អាតអញ្ចឹងពេលអាហារពេលទូទីអាហារគឺគាត់ជ្រើសរើសយកសសៃមីចាសូបាឬក៏អដងយីជកូនខ្ញុំរាមដៃ3 4 10 20ហ្នឹងញាត់ចូលមាត់ស្មមម្លេះគាត់ឆ្ងាញ់ម្លេះអាយុមីឆ្ងាញ់ឡឹងឡឹង 我真忙。准 អរមៃមីមីងបងប្អូននឹងគួយទាំងគ្នាសុខសប្បាយដែរឬទេចាថ្ងៃនេះជួបជាមួយនឹងខ្ញុំសំភោះម្ចាស់ Facebook Page សំភោះអះកွမ်းនិងជាម្ចាស់ YouTube Channel ឈ្មោះសំភោះ LLC ចាថ្ងៃនេះខ្ញុំមានអារម្មណ៍សប្បាយរីករាយខ្លាំងមែនទែនដោយសារតែថ្ងៃនេះគឺឆ្លងឆ្នាំចាអញ្ចឹងមិនត្នាក់នៅលิวដែរសប្បាយអ្នកដែលមានគូសង្សារដែរសប្បាយសូមមេអ្នកមានប្តីឬញោមក៏សប្បាយដែរត្រូវឆ្លងឆ្នាំចាហើយយើងមិនបាច់ភ័យទេចា យើងយើងមិនបាច់ទៅឆ្លងក៏បានដែរយើងឆ្នាំវិគងទៅឆ្លងទៅអីចឹងយើងនៅតែផ្ទះក៏វិឆ្លងទៅដែរមិនបាច់ចេញទៅក្រៅទេចាឥឡូវហ្នឹងសូមឆ្លេះបន្តិចខ្ញុំមានកੋបំណងធ្វើវីដេអូនេះមួយដើម្បីជម្រាបជាដំណឹងជូនដល់បងប្អូនជនជាតិខ្មែរអ្នកដែលគាត់តាមដានទំព័រ Facebook Page សំផស្សអស្គមនិងប្រិមិត្តដែលគាត់តាមដាន YouTube Channel ខ្ញុំឲ្យបានជ្រាបថានៅប្រទេសជប៉ុនណាគឺ ក៏ជាឆ្លងឆ្នាំដែរប៉ុន្តែមិនមែនឆ្លងឆ្នាំសកលទេគឺឆ្លងឆ្នាំប្រពៃនីជប៉ុនដោយស្អាងតែប៊ុនជួឆ្នាំរបស់ប្រទេសជប៉ុនហ្នឹងគឺថ្ងៃទី1ខែ1ជារៀងរាល់ឆ្នាំបងប្អូនផាច់ជាចម្លែកហ៎ខេញអាហ្នឹងប៊ុនជួឆ្នាំសកលទេមិនបានហៅថាប៊ុនប្រពៃនីជប៉ុនចាអញ្ចឹងថ្ងៃនេះខ្ញុំសូមបកស្រាយបន្តិចចំពោះប្រជាជនជប៉ុនក៏ដូចជាប្រជាជននៃប្រទេសអាស៊ីដទៃទៀតដែរដែលតែងតែយោ បដិទិនតាមច័ន្ទកតិហើយបានអនុវត្តប៊ុនប្របៃនិជាតទៅតាមបដិទិនបែបច័ន្ទកតិនឹងដូចខ្មែរយើងអញ្ចឹងខ្មែរយើងចូលឆ្នាំគឺយើងប្រ rup នៅកុំឡុងពាក់កណ្ដាលខែមេសាមែនឯងបងប្អូន2ថ្ងៃទី1ខែ1ហ្នឹងគឺប៊ុនចូលឆ្នាំដែរប៉ុន្តែជាប៊ុនចូលឆ្នាំសកលដែលពួកយើងបានសម្រាប់ដល់សារតែនៅក្នុងបដិទិនអឺ របស់យ for so, I mean, like ើងតាមសូដិយ៉ាខតិហ្នឹងគឺបានដាក់ថ្ងៃទី1ខែ1ហ្នឹងគឺរដ្ឋាភិបាលក៏អនុញ្ញាតឲ្យយើងបានសម្រាប់បុណ្យជលឆ្នាំសកលមួយថ្ងៃប៉ុន្តែនៅជប៉ុនគឺគេសម្រាប់ថ្ងៃទី1ថ្ងៃទី2និងថ្ងៃទី3ហ៎បងប្អូនណា3ថ្ងៃព្រោះជីបុណ្យប្របៃនេះជប៉ុនมันមិនមែនបុណ្យសកលទេខ្ញុំចង់បញ្ជាក់អញ្ចឹងសុខថាជុំមិនកោជប៉ុនធ្វើបុណ្យប្របៃនេះដូចជាបុណ្យសកលដែរអញ្ចឹងចូលឆ្នាំសកលដែរអញ្ចឹងចាអញ្ចឹងប្រទេសជប៉ុន គឺគាត់មានបណ្ឌប្របៃនេះជារបស់គាត់ពីបូរាណមកដែរប៉ុន្តែទើបតែត្រូវប្លះបដោនៅឆ្នាំ1873នៅពេលដែលអយុគសម័យមេជីចាយុគសម័យហ្នឹងគឺទទួលនូវអត្តពលវប្បធម៌បរទេសច្រើនអញ្ចឹងខាងប៉ៃប្រចាំប្រទេសវប្បធម៌អីគឺបានចូលមកប្រទេសជប៉ុនច្រើនអញ្ចឹងអរថធមនុញ្ញគឺបានមានការរៀបចំរដ្ឋអរថធមនុញ្ញឲ្យបានដាក់ កំណត់ថាថ្ងៃទី1ខែ1គឺធ្វើជាថ្ងៃបុនចូលឆ្នាំប្រពៃនេះជប៉ុនសួរថាចុះមុនណាបុនអាមុនអាការប្រឆេទបច្ចុប្បន្ននឹងគឺថ្ងៃទី1ទីថ្ងៃទី1ខែ1ហ្នឹងចុះពីមុនមកជប៉ុនធ្វើបុនចូលឆ្នាំថ្ងៃណាអញ្ចឹងនៅក្នុងកំណត់ត្រារបស់ប្រទេសជប៉ុនហ្នឹងគឺអត់មានសរសេរទេ ន <Nhús kazan> <Nhús kazan> <Nhús kazan> <t ım999> <ygiving> ៅក្នុង Wikipedia ក៏អត់សសេរនៅក្នុង Google ទោះបីយើង search ក៏អត់មានសសេរដែរគេគ្រាន់តែប្រាប់ថាគឺមានបុនប្របៃនីរបស់ជប៉ុនពីមុនមកប៉ុន្តែមិនមែនថ្ងៃទី1ខែ1ទេពេលដែលជំនឿជប៉ុនចាប់ផ្ដើមប្រ rup ថ្ងៃទី1ខែ1ប្រ rup ធ្វើជាបុនចូលឆ្នាំជប៉ុនហ្នឹងគឺចាប់ពីឆ្នាំ1873នៅពេលដែលជំនឿជប៉ុនគឺទទួលនៅអត្តពលវត្តធររទេសជាពិសេសគឺផ្នែកប្រចាំប្រទេស ហើយចាប់ផ្ដើមយងថ្ងៃទី1ខែ1តាមកឡង់យេឬក៏ប្រដីតិនសុរយៈកតិអញ្ចឹងថ្ងៃនេះគូពិសេសហ่าពីព្រោះជនជាតិជប៉ុននឹងគឺថ្ងៃដូចឆ្នាំនឹងគឺញ៉ាំមីអាយុវែងចាអញ្ចឹងឥឡូវខ្ញុំសូមបញ្ចូលបងប្អូនដូចតោះទៅព្រោះផ្ទះខ្ញុំគឺថ្ងៃហ្នឹងគឺគេញ៉ាំឲ្យប្រជាជនជប៉ុនទូតទាំងប្រទេសគឺគេញ៉ាំមិនថាក្មេងនិយាយទៅឲ្យតាក្មេងតែចេះញ៉ាំ ក្មេងដែលចាប់ផ្ដើមចេះញ៉ាំបាយញ៉ាំមីគឺត្រូវតែញ៉ាំគឺបន្តិចក៏បានដែរអាចញ៉ាំជាអាហារពេលព្រឹកក៏បានថ្ងៃត្រង់ក៏បានល្ងាចក៏បានប៉ុន្តែគេត្រូវតែញ៉ាំចាស់តํานាងឲ្យអាយុវែងព្រោះមីវាវែងហិហើយវាយើងទាញទៅរៀងយឺតយឺនចឹងបានគេថាជនជាតិជប៉ុនគាត់ញ៉ាំមីដោយគាត់ គិតថាគឺគាត់នៅអាយុវែងគាត់កើនមួយឆ្នាំទៀតមិនមែនបន្តែគាត់នៅតែរស់រៀនមានជីវិតគាត់មានសុខភាពគាត់មានសុខភាពល្អអញ្ចឹងជនជាតិជប៉ុនញ៉ាំមីហ្នឹងគឺបានន័យថាខ្លួនឲ្យមិនធំតាអាយុវែងឯងគឺស្គមដោយសរសៃមីអ வை ដែលជនជាតិជប៉ុនគិតថាសុខភាពល្អគឺស្គមហើយយឺតចាស្គមហើយយឺតដោយជាសរសៃមីបានន័យថាជនជាតិជប៉ុនបើថាស្គមហើយអាយុវែងហ្នឹងគេថា perfect អញ្ច bàn... <laughs> ឹងហើយបានគ្រប់គ្នាត្រុលតែញ៉ាំតោះឥឡូវមកមើលថាតើមីប្រភេទណាដែលជនជាតិជប៉ុនញ៉ាំថ្ងៃឆ្លងឆ្នាំចា៎នេះក៏ជាទស្សនវិទ្យាតុកបាយនៅក្នុងផ្ទះខ្ញុំនៅថ្ងៃទី31ខែធ្នូឆ្នាំ2022ចា៎ម្បាញ់មិញនេះឯងចា៎គឺពេលដែលពួកគាត់កំពុងតែញ៉ាំគឺខ្ញុំបានថតវីដេអូនេះឡើងចា៎អញ្ចឹងថ្ងៃនេះគឺជនជាតិជប៉ុនតាមគ្រួសារក្តីឬក៏ ញ៉ៃទៅអ្នកដែលធ្វើដំណើរកំសាន្តក្តីទៅគ្រប់ទិសទីនៅកន្លែងណាក៏ដោយគឺគេញ៉ាំចា៎គេញ៉ាំនៅភ ույ តនិឋានក៏បានដែរបងប្អូនឬក៏ជូផ្សាឬក៏តាមមីនីម៉ាតទូចទូចឯងទិញមីញ៉ាំក៏បានដែរចា៎ញ៉ៃទៅគឺត្រូវតែញ៉ាំតែម្ដងគេហៅថាជាប្រភេទអាហារដែលត្រូវតែញ៉ាំនេះគឺជាចា៎សរសៃមីជប៉ុនណាស់ដែលខ្ញុំចង់ជម្រាបថាមីនឹងគឺគេហៅថានិហុងសូបាគឺសរសៃមីនឹងគឺខ្មៅខ្មៅអញ្ចឹងឯងបងប្អូនប្រភេទប្រភេទ ចាអញ្ចឹងប្តីខ្ញុំក៏ញ៉ាំកូនខ្ញុំក៏ញ៉ាំមាក់ក្មីក៏ញ៉ាំអាយុមីក៏ញ៉ាំដែរបងប្អូនគឺគ្រប់គ្នាត្រូវតែញ៉ាំនៅក្នុងផ្ទះនេះហើយប៉ះហីណាវិញចូលចិត្តមែនតើបងប្អូនគឺកាយដាក់ខៃដាក់អាយុមីក៏ចូលចិត្តដែរហើយសួរថាចូលយើងដាក់នៅក្នុងទឹកអីគេចាគឺជាទឹកស៊ីអ៊ូលីជាមួយនឹងទឹកធម្មតាបងប្អូនអាចធ្វើជាទឹកសុបក៏បានថ្ងៃហ្នឹងគេអត់ អើគិតដល់ការញ៉ាំមីឯងបងប្អូនមីគេហៅថាមីយ៉ាមិចមីគេហៅមីរ៉ាម៉េននឹងគេអត់គិតទេគេគិតថាញ៉ាំមីស៊ូបាហ្នឹងអាមីខ្មៅខ្មៅហ្នឹងក៏បានឬក៏មីសរសៃធំគេហៅថាអដុងក៏បានដែរអូអាយូមីហ្នឹងក៏ជូរចិញ្ចត់ដែរបងប្អូនជូរចិញ្ចត់ហ្នឹងឃើញអញ្ចឹងនេះបន្តិចទៀតបងប្អូនឃើញខ annt ច្បាស់គឺប្រកាយញ៉ាំមែនគ្នាមានតែដឹងថាញ៉ាំទៅធុះអាយុវែងឬក៏អីគឺគ្នាអត់យល់តែមិនដឹងឲ្យឆ អីបងប្អូនខ្មែរខ្ញុំជួយថក់គាត់ជាញ៉ាំពុរុសរុះជឿននេះគឺមានរសជាតិអីបងប្អូនហៀងសាមសាមដាក់ទៅទឹកស្អីអ៊ូប្រៃប្រៃហ្នឹងចាស់បន្តែបងប្អូនខ្លះក៏ចង់ធ្វើជាទឹកស៊ុបអីក៏ធ្វើក៏បានដែរជនជាតិជប៉ុនភិកច្រើនគេធ្វើទឹកស៊ុបចំណាញ់ពិសាច់ត្រីហ្នឹងអឺខំបឺចាខំបឺហ្នឹងគឺសរាយសមុទ្របងប្អូនមើលអាញ៉ាំផអីផងញ៉ាំកូនត្រេនកែណះចានៅប្រទេសជប៉ុននៅកំពុងតែអការស្ធិធជាអះបងប្អូនណា ត្រជាក់ហើយនៅក្នុងផ្ទះខ្ញុំគឺដុតភ្លើងដែរបើយកมาដុតភ្លើងទប់អត់ឈ្នះអាកាសធាតុនោះនេះគឺដក7អង្សា C បងប្អូនហើយថ្ងៃខ្លះវាចុះដល់រហូតដល់10អង្សា C បើយប់ចាបើពេលថ្ងៃដក2អង្សា C ឬក៏0អង្សា C ចាសួរអ្នកខ្លះក៏សួរខ្ញុំថាជុំត្រជាក់ម៉ងម៉ងມັນកកអត់កកអីបងប្អូនមានអីកកខ្លួនយើងកដៅកដៅយើងពាក់ថាលងាទៅតកកម៉េចມັນងាយកកស្រួលស្រួលទេអ្នកខ្លះក៏ អត់ដែលមកប្រទេសតាជាក់ធ្លាក់តកក៏គិតថាឲ្យតស៊ូនងសាសេគឺនឹងកកចាវិកកកមិនបន្តែវាមិនមែនកកមនុស្សបងប្អូនវាកកទឹកកកអីចឹងណានេះមីហ្នឹងបងប្អូនគេហៅនីហុងស៊ូបាគឺផលិតអំពីมะ साউ ស្រូវសិលៃចាសុខឲ្យមែនมะ साউ ស្រូវសិលៃគេហៅថាអឺវិតបាក់វិតបាក់វិតហ្នឹងគឺរបៀបថាជាប្រភេទ អ <coughs> ស ਵਾ លានាងចាមកខ្ញុំគាត់ញ៉ាំសាឡាត់ហើយបានគាត់ញ៉ាំមីចានេះគឺអាដងណាបងប្អូនអាដងនេះតែខ្ញុំជម្រាបបងប្អូនថាមីសរសៃធំរបស់ជប៉ុនណាគឺដូចបាញ់ស្រងយើងជាងសរសៃវាប៉ិនប៉ិនសរសៃបាញ់ស្រងណាបងប្អូនដែលរស់នៅប្រទេសជប៉ុនណាជនជាតិខ្មែរយើងត្រេនីអីគឺខ្ញុំជឿថាគាត់ធ្លាប់ភ្លក់ធ្លាប់ញ៉ាំនឹងហើយបងប្អូននៅខ្មែរលឺសួរថា មានអ្នកប្រាប់ខ្ញុំតាមនយោក្រមក៏មានហាងជប៉ុនហើយមានអដុងនិងលក់នផ្សារអ៊ីអូនអីដែរចាអញ្ចឹងមកន័យថាមហូបអាហារជប៉ុនឥឡូវពេញនិយមដែរបងប្អូនមើលហ៎អដុងក៏ញ៉ាំមីក៏ញ៉ាំមីសាច់ធំក៏ញ៉ាំមីសាច់តូចក៏ញ៉ាំតែខ្ញុំចង់បញ្ជាក់ម្ដងឲ្យម្ដងទៀតមិនមែនមីដូចយើងអាមីកញ្ចប់ទេណាចាហើយកុំមិនមែនមីរ៉ាមែនអាពោះលឿងនោះដល់ទឹកស៊ុបរ៉ាមែននោះដែរចាថ្ងៃនេះគឺគេញ៉ាំសូប៉ាឬក៏អ៊ូដុង ចំពោះបងប្អូនណាដែលគាត់ចង់មករស់នៅប្រទេសជប៉ុនគាត់អាចសិក្សាពីវប្បធម៌ជប៉ុនឲ្យហើយទៅថ្ងៃហ្នឹងគឺថ្ងៃទី31ហ្នឹងគឺពេលថ្ងៃជុនជាតិជប៉ុនគាត់រៀបតបតាំងផ្ទះឲ្យបងប្អូនស្អាតស្អាតអញ្ចឹងពេលអាហារពេលទូទីនអាហារគឺគាត់ជ្រើសរើសយកសសៃមីចាសូបាឬក៏អដងយីជាកូនខ្ញុំរាមដៃ3 4 10 20ហ្នឹងញ៉ាត់ចូលមាត់ស្មោះម្លេះគាត់ឆ្ងាញ់ម្លេះអាយុមីឆ្ងាញ់លឹងលឹង អូចាប់មកបងប្អូនគឺថ្ងៃនេះខ្ញុំចែករំលែកវីដេអូនេះត្រឹមតប៉ុណ្ណេះខ្ញុំសង្ឃឹមថាបងប្អូនទទួលបានព័ត៌មានខ្លះៗពីវីដេអូនេះហើយខ្ញុំសុំទោះដែរវីដេអូនេះគឺធ្វើតែអត់បានព្រៀងតុបទេព្រោះថាពេលដែលគេកំពុងញ៉ាំគឺទាញកាមេរ៉ាថតតែម្ដងហើយឆ្លៀតមកអង្គុយនិយាយមកតិចបងប្អូនបងប្អូនបើគិតថាវីដេអូនេះមានប្រយោជន៍បងប្អូនកុំភ្លេច Share ចែកម្នាក់មួយផងណា ខ្ញុំជូនពរបងប្អូនទាំងអស់គ្នាសុខសុบายសូមអរគុណច្រើនសូមជម្រាបលាប๊ាយបាយ